Sống sva có mà căn bò rồi miễn sẽ tới cách update today. Rịt rốt thạp hị bà Campuchia, krong luộc phòng bị bày lõng ai tới krom hôn chú bồn. Campuchia cầm bóng xa hạ ca rịp chòm áp hệ rẻ bày lõng, cắt bần thoi phép sắc rịt rớt này bày chớ, đập bày luộc ấn ở tiên cả bọn, nơi khăn nông đang chùm rột sắt bày mùi nít, ai tới krom hôn ai cái chân rộ bò chú bồn Mitsui & Co. Ltd. Mình trái chọn các bộ cổ xuống bà rẻ thán bàn lực lãng cao bị thay ngày tìm một phái khai mình nà nị thá. Campuchia nâng ách việc đầm lấy lụa ấn ở tiên cạp bón tự ai cổng hôn cho bọn mệt xuôi bàn nợ bê cầm rụng ăn ở vọt chạc khô bì xay thông thông chùm nôn bí bàn ăn ở vọt rụi rùa. Đói khi nông nút, cao bị chân năm bì bón đập rạm bầy cổ xuống bà rẻ thán ông ca áp hệ rẻ ấn rạ chết xì ái nâng cổng hôn cho bọn mệt xuôi bàn cho hạt tà lê khá lừa cạch bồn bình này cầm rụng áp hệ rẻ bầy chơ nợ đầm bọn bầy lắng đầm nạ cao tì muối rồi dạ bệt bầy chân năm. ปีป้อนดับประบายปีป้อนมาภัยมวยดับใบความตรอดอกกากาปีดันจุ่มรกสัตว์ไปไปหลังปนท้ายกลุ่มโรงนี้อันวัดแต่ในขนมขาดสตังไตรในดันจุ่มรกสัตว์ไปไปหลังต้มหอมเชียงดับปีเมืองหักตาไตปนหนอหอยชั้นนำปีป้อนมาภัยมวยพีกีตั้งใบกับบรรจุกับโรงเรียนอันวัดกลุ่มโรง JCM Red Box จุ่มเฮียนตีปีดับใบปุงรีกลุ่มโรงกาอันวัดกรอบดันดับเลือกขาดแตงบุ้นรวมมิ้นขาดกำปองถมขาดประวิฮีขาดสตังไตรหนึ่งขาดกระเจริญเยอะเปรอะประมุ่ยชั้นนำ ปีปอนมาภัยมวยดอลปีปอนมาภัยประมวยถ้วยยังน้าโจรวมกัดบรรทอยกะบอมเพอุสมันพแตกันเจาะหนึ่งกัดบรรทอยการิเรลไพรเชอร์ปีเซ่ไพรเชอร์โชดามินสลับโดยเช่นนี้ในจุ่มเฮียนตีปีนี้เกณฑ์นักปีนัดเมลธาตาอันนาทินกะบอนได้ยื่นไอระสาบ้านบ้านปีกาอันวัดกลมรวงมินตุมโฮมเตรมเตอร์ตามตันนันได้ได้หรือเตะรวดเช้าหนึ่งเชียนตันดาลูไอกลมฮอนมิดซอยแต่มาดองส้มเป็นเจ้าธาด้านจุ่มรกสัตว์ไพรไพรหลังคือเจี๊ยไพรวิลตุ่มเนียบโตรไปจงกร้อยหนึ
ក្នុងការរក្សាលំនឹងប្រព័ន្ធអេកូឡូស៊ីការផ្ទុកកាបូនពីបរិយាកាសនិងចូលរួមចំណែកក្នុងការស្រូបយកទឹកជំនន់ទន្លេមេគង្គហើយដែនជំរកសត្វព្រៃព្រៃឡង់ត្រូវបានបង្កើតឡើងដោយរាជរដ្ឋាភិបាលតាមរយៈអនុក្រឹត្យឆ្នាំ2016ទៅលើផ្ទៃដីទំហំជាង41,600ហិកតាគ្របដណ្ដប់លើខេត្តចំនួន4គឺខេត្តកំពង់ធំខេត្តក្រចេះខេត្តព្រះវិហារនិងខេត្តស្ទឹងត្រែង ជប៉ុនចង់បង្កើតរោងចក្រផលិតអេថាណុលចេញពីដំឡូងមីនៅកម្ពុជាជប៉ុនចង់វិនិយោគបង្កើតរោងចក្រផលិតអេថាណុលចេញពីដំឡូងមីនៅកម្ពុជានៅក្នុងគម្រោង Kasawa Best Bioethanol Production Plant Cambodia ដោយក្រុមហ៊ុននិងផលិតសារធាតុអេថាណុលចេញពីដំឡូងមីតាមរយៈការប្រើប្រាស់បច្ចេកវិទ្យានិងឧបករណ៍ទំនើប យោងតាមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថាក្រុមហ៊ុនជប៉ុនដែលមានឈ្មោះថាកូជីម៉ាហូលឌីងកូអិលធីឌីក្រុងវិនិយោគលើការបង្កើតរោងចក្រអេថាណុលនៅកម្ពុជាដែលអាចរួមចំណែកសំខាន់កាត់បន្ថយឧស្ម័នកាបូនិកជួយដល់បរិស្ថាននិងលើកកម្ពស់ជីវភាពប្រជាជន រដ្ឋមន្ត្រីក្រសួងកសិកម្មឯកឧត្តមដិតទីណាបានបង្ហាញការគ្រប់គ្រងនិងជួយសម្រួលឲ្យមានការចាប់ដៃគូសហការវិនិយោគនានាទាំងទិដ្ឋភាពផ្លូវច្បាប់បច្ចេកទេសនិងនយោបាយព្រមទាំងជួយជំរុញឲ្យមានការចូលរួមពីកសិករអ្នកផលិតដើម្បីផ្គត់ផ្គង់ឲ្យស្របទៅតាមតម្រូវការរបស់ជប៉ុនក្រៅពីនោះក៏បានស្នើឲ្យក្រុមហ៊ុនសិក្សាឲ្យបានច្បាស់លាស់ពីខ្សែច្រវាក់ដំឡៃដំឡូងមីនៅកម្ពុជារួមទាំងថ្លៃដើមទីតាំងរោងចក្រ នឹងការដឹកជញ្ជូនជាដើមដើម្បីមើលឲ្យឃើញពីភាពជោគជ័យនិងយូរអង្វែងហើយជ្រើសរើសផ្លូវទឹកដើម្បីដឹកជញ្ជូនដល់លំបំផុតនិងជួយកាត់បន្ថយថ្លៃដើមបានច្រើនសូមបញ្ជាក់ថាដំឡូងមីជាដំណាំសក្តានុពលមួយក្នុងចំណោមដំណាំនាំចេញរបស់កម្ពុជាជាពិសេសនៅឆ្នាំ2023គិតត្រឹមថ្ងៃទី14ខែមីនានេះកម្ពុជាបាននាំចេញដំឡូងមីស្រស់ចំនួន14,800តោនទៅកាន់ប្រទេសវៀតណាមនិងថៃកាក់សំណល់ដំឡូងមីជាង30,000តោននិង ចំណិតដំឡូងមីក្រៀមជាង73,800តោននាំចេញទៅកាន់ប្រទេសវៀតណាមថៃនិងចិននិងម្សៅដំឡូងមីជាង 1,300,000តោននាំចេញទៅប្រទេសចិនជប៉ុននិងប្រទេសឥណ្ឌាអភិបាលខេត្តឧត្តរមានជ័យអះអាងថា 5 ឆ្នាំមកនេះកសិកម្មក្នុងខេត្តហក់ឡើងខ្លាំងជាងមុនរយៈពេល 5 ឆ្នាំមកនេះ ខេត្តឧត្តរមានជ័យទទួលបានផលចំណេញពីវិស័យកសិកម្មដោយបានហក់ឡើងយ៉ាងគំហុកជួយដល់ជីវភាពប្រជាពលរដ្ឋបានយ៉ាងល្អប្រសើរជាងមុនអភិបាលខេត្តឧត្តរមានជ័យបានថ្លែងក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី21ខែមីនាឆ្នាំ2023នេះថា
ក្នុងវិស័យកសិកម្មនោះមានអត្រាកំណើនជាមធ្យមនៃអត្រាស្រូវចំនួន16,934តោនក្នុងឆ្នាំ2024មកផុយពីកន្លងមកដែលនេះមានអត្រាកំណើនជាមធ្យមនៃអត្រាស្រូវចំនួន 16%ក្នុងមួយឆ្នាំក្រៅពីដំណាំស្រូវប្រជាជនភាគច្រើនប្រកបរបរកសិកម្មដំណាំស្រូវដំឡូងមីចេកស្វាយចន្ទីស្វាយការ៉ូមៀតនិងដំណាំផ្សេងៗទៀតដែលដំណាំទាំងនោះមានទីផ្សារល្អទាំងក្នុងស្រុកនិងនាំចេញក្រៅប្រទេសហើយបានជួយដល់ជីវភាពប្រជាពលរដ្ឋល្អប្រសើរដោយឡែកស្វាយចន្ទីមានផ្ទៃដីដាំដុះចំនួន 18,000 ហិកតាកើនឡើងប្រមាណ 105.49% ដំណាំកៅស៊ូមានផ្ទៃដីជាង 15,000 ហិកតា ទទួលផលបាន 8,750 តោន កើនឡើងជាមធ្យម 36.38% នៅក្នុងមួយឆ្នាំ ទោះជាខេត្តនេះមានទីតាំងជាប់ព្រំដែនថៃគ្មានទន្លេឬស្ទឹងក្តីអភិបាលខេត្តបញ្ជាក់ថាប្រជាពលរដ្ឋ 38 ភូមិចំណោម 308 ភូមិប្រជាពលរដ្ឋជាង 27,000 នាក់បានទទួលទឹកស្អាតប្រើប្រាស់ដោយមានក្រុមហ៊ុនទឹកស្អាតចំនួន 5 បានតបណ្ដាញទឹកស្អាតទៅដល់និងបង្កើនបន្ថែមបណ្ដាញទុយោបំពង់ទឹកទៀតផងដែរសូមអរគុណចំពោះការតាមដានទេសនាព័ត៌មានសេដ្ឋកិច្ច Update Today